បងប្អូនរួមរងវាឡើងកុំឲ្យប្រកាន់ថាអេញាតិនេះខ្មែរក្រមមកឃើញខ្មែរក្រមឡើងមកភ្នំពេញថាហើយគ្នាយួនមិនមែនទេខ្មែរក្រមនោះគឺខ្មែរពិតប្រកបហើយគេកើតមុនយើងទៀតផងខ្មែរក្រមនោះគឺថាជាពូជរ៉ែងហ្វូណនហ្វូមែនហ្វូណនជនជាតិដើមជាជនជាតិដើមគេជុំការគេកើតមុនយើងមកទៀតផងហើយបានក្រោយៗមកទៀតតែមានកោវត្តមានអីក៏ប៉ុន្តែកុំភ្លេចថាយើងអត់ធឹងកោវត្តបានទេសៀមធឹងកោវត្តបានទេចិនក៏ធឹងកោវត្តបានតែខ្មួយខ្វាយហ្នឹងយ៉ាងទំនៀមពូជខ្មែរនេះជាពូជមួយពិសេសថាខ្មែរមុនហ្នឹងគឺថាជាពូជមួយជាកើតមកពីឋានលើមកដែលចុះមកកើតនៅសុខភាពហ្នឹងគឺខ្លាចខ្លានតែខ្មែរក្រោមខ្វាយលើខ្មែរកណ្ដាលហ្នឹងជាពូជពិសេសយើងមិនត្រូវឲ្យបាត់បង់ទេណាអូខេតាមខ្ញុំកូនទីនសិនសានបែរមកខេមរ៉ាបែរមកខេមរ៉ាថ្ងៃនេះខ្ញុំឯងចូលរួមថ្ងៃនេះមានមានកម្រិតយ៉ាងណាដែរមានទស្សនៈយ៉ាងណាដែរចំពោះរដ្ឋាភិបាលដែលគេយក4ខេត្តទៅអភិវឌ្ឍតំបន់ព្រៃកោនហ្នឹងជាការអភិវឌ្ឍដោយប្រទេសទាំង3ចូលរួមតើបើឯងមានខ្ញុំឯងមានអីជាទស្សនៈយ៉ាងណាដែរជាដំបូងជុំកណាសូមថ្វាយបង្គំព្រះដេចគុណជាចៅអធិការនៅវត្តខ្មែរកម្ពុជាក្រោមនេះវត្តរតនារាមនេះគឺខ្ញុំកណាមានការភ្ញាក់ផ្អើលណាស់ដោយឃើញព្រះដេចគុណបានអនុញ្ញាតឲ្យខ្មែរគ្រប់គ្នាខ្មែរកណ្ដាលកណ្ដោយខ្មែរក្រោមក៏ដោយខ្មែរនៅខេនបេរ៉ាខ្មែរនៅទីក្រុងស៊ីនីនេះមករួមរស់គ្នាដើម្បីប្រឆាំង CLV នេះប៉រមន្ត្រីកៅនេះគឺជាស្នៀតរបស់យួនគេចង់មកបោកប្រាស់ខ្មែរយកទឹកដីយើងម្ដងតិចម្ដងតិចម្ដងតិចដូច្នេះខ្ញុំមកថ្ងៃនេះចង់ជម្រាបបងប្អូនខ្មែរថាឥឡូវដល់ពេលយើងទៅរួមរងគ្នាហើយខ្មែរលើក៏ដោយខ្មែរក្រោមក៏ដោយខ្មែរកណ្ដាលឡើយទៅរួមរងគ្នាកុំឲ្យបរទេសមកបំបត្តិពុទ្ធសាសន៍និងភាសារបស់ខ្មែរយើងតទៅទៀតនឹងខ្ញុំមណាសូមអរគុណដល់ប្រជាជនដែលលើកទី1ឯងគឺខ្មែរបរុបរួមនេះយ៉ាងនេះគឺមានសភាពផ្ទៃកោនណាយើងបានគេជិះជាន់យើងច្រើនឆ្នាំមកហើយយើងចាញ់បោកគេច្រើនឆ្នាំមកហើយប៉ុន្តែដោយសារព្រះដេចគុណជាព្រះសង្ឃកម្ពុជាក្រោមនេះចាប់ដើមគឺថាខ្មែរកណ្ដាលយើងខ្ញុំវាសូមគ្រប់សូមរុបរួមសូមគាំទ្រព្រះដេចគុណតទៅអនាគតបើខ្ញុំព្រះកោនណានេះមានសិទ្ធមានលទ្ធផលមានលទ្ធភាពទៅស្រុកខ្មែរវិញខ្ញុំកណានឹងប្រាប់រដ្ឋាភិបាលខ្មែរនេះឲ្យទៅជួយប្រទេសកម្ពុជាក្រោមឲ្យកម្ពុជាក្រោមមានទឹកដីមកវិញពេញលេញជាទឹកដីរបស់ខ្មែរឲ្យបងប្អូនកម្ពុជារៀនភាសាខ្មែរគឺហាមដាច់ណៅចិននេះមកយកអមយួននឹងមកយកកម្ពុជាក្រោមជាប្រទេសយួនទេព្រោះយួននឹងមកខ្ចីបោកប្រាស់មកខ្ចីហត្ថហ៊ានហើយបោកប្រាស់យកដីបងប្អូនកម្ពុជាក្រោមយើងហើយបើគ្មានកម្ពុជាក្រោមបងប្អូនខ្មែរកណ្ដាលនេះក៏ពិបាកធ្វើការដែរខ្ញុំសូមអរគុណព្រះដេចគុណហើយសួរថាប្រវត្តិសាស្ត្រដែលគេយកទឹកដីកម្ពុជាក្រមគេបញ្ជូនទៅហ៊ានឬក៏ការបង្ហាត់ពលឬក៏គេសុំអបជាពលរដ្ឋនៅម្ដងអសន្នទេទីបំផុតគេយកទឹកដីកម្ពុជាក្រមរហូតដល់21ខេត្តឥឡូវគេដាក់ខេត្តទាំង4នឹងចូលទៀតគេគម្រោងរបស់គេតដែលតើខ្ញុំមានការប្រយុទ្ធបរិយ៉ាងយ៉ាងម៉េចដែរគេខ្ញុំមកណាមើលឃើញឧទាហរណ៍ដែលគេធ្វើមកលើកម្ពុជាក្រមនេះខ្ញុំប្រកាសណាមានការប្រយុទ្ធណាព្រោះខ្ញុំប្រកាសណាយល់ថាបើខ្មែរកណ្ដាលថ្ងៃក្រោយបានឯករាជ្យពេញប្រកបដោយមិនចាញ់បោកយួនទេខ្មែរកណ្ដាលនេះអន្តរជាតិគេជួយគឺមាន23ដុល្លារឆ្នាំ1991នេះគឺថាមិនឲ្យប្រទេសណាមកយកទឹកដីខ្មែរទេហើយខ្ញុំកណ្ដាលនេះគឺជាកូនតៅលោកតាសែនសានជាខ្មែរកម្ពុជាក្រោមលោកតាសែនសានជាចៅរបស់លោកតាសែនគុយខ្ញុំកណ្ដាលបានតាំងចិត្តហើយថាបើខ្ញុំកណ្ដាលបានទៅបម្រើជាតិវិញគឺខ្ញុំគណៈលើកស្ទួយប្រទេសកម្ពុជាក្រោមឲ្យបានស្គមស្កើងឲ្យបានប្រទេសកម្ពុជាក្រោមទៅជាប្រទេសរបស់ខ្មែរយើងទាំងអស់គ្នាចង់សួរអំពីប្រវត្តិដដែលតាហេតុដូចម្តេចបានជាយើងនឹងមិនភ្លេចប្រវត្តិសាស្ត្រដដែលគេយកនិគមមកគុណនិគមជនគេចូលមកបណ្ដាទៅគេទាមពុតគេយកទឹកដីរបស់យើងតើមានការព្រួយបារម្ភយ៉ាងណាដែរខ្ញុំគណៈព្រួយបារម្ភណាស់ប៉ុន្តែដោយសារបងប្អូនចាស់ហ្នឹងស្លាប់អស់ទៅហើយហើយមានអ្នកខ្លះនៅចងចាំគឺបងប្អូនចាំភៀក្រមរាល់ថ្ងៃនេះនៅមានការចងចាំពីរឿងទឹកដីកម្ពុជាក្រមនិងទឹកដីកម្ពុជាដល់ឆ្នាំ1954 General Conference គេឲ្យយួននឹងត្រឡប់ទៅស្រុកយួនទៅស្រុកយួនវិញកម្ពុជាប្រទេសខ្មែរនៅពេលនោះអន្តរជាតិគេឲ្យមាន ICC International
control Cambodia គឺមានជនឥណ្ឌាជនជាតិបារាំងហើយជនជាតិប៉ូឡូញមកជួយមើលតាមទូដានកម្ពុជាយួនយកប៉ុន្តែយួននៅតែប៉ាស្នៀតចូលមកឈៀងពីសក្ម័យតលតែបានដូចថប់ថ្ងៃនេះដូច្នេះសូមបងប្អូនភ្ញាក់ឡើងទាំងអស់គ្នាដូចជាថ្ងៃនេះគឺថ្ងៃពិសេសណាស់គឺខ្ញុំមកនៅស្រុកនេះយូរឆ្នាំហើយហើយខ្ញុំបម្រើលោកប៉ាសិនសានផាគឺខ្ញុំស្រឡាញ់បងប្អូនកម្ពុជាក្រោមណាស់ទាំងមានកម្ពុជាក្រោមដែលមកតជួយមួយយើងខ្ញុំណែនៅក្នុងព្រៃព្រឹក្សានេះរីកសែងណាពួកយើងខ្ញុំបានជួយលោកសោស្អាតជាអដាមសេនីមកពីកម្ពុជាក្រោមដែលសៀមគេដាក់នៅក្នុងដីខ្ញុំបាទនេះចំណងជាទៅដោះបងប្អូនកម្ពុជាចេញពីក្នុងដីដើម្បីជួយតស៊ូប្រឆាំងយួនដូច្នេះឆ្នាំ89ហ្នឹងយួនគេមានទៅសុកវាវិញអស់ហើយក៏ប៉ុន្តែគេទៅតែកូនយាយនេះមេតបយួនសាក់មួយសាក់ពីរសាក់បីសាក់បួនហ្នឹងគេដើរយកប្រពន្ធខ្មែរនៅពេញប្រទេសខ្មែរនៅរដ្ឋថ្ងៃនេះឯងហើយអ្នកដែលទៅដូចឆ្នាំ1954ហ្នឹងយួនបានចាប់កាយព្រីពួកបំបត្តិហ្មងហ្នឹងទៅយកខ្មែរ3000អឺយកខ្មែរ1900អ្នកខ្មែរប្រុសប្រុសហើយយកស្រីស្រីខ្មែរ36អ្នកចាប់យកទៅហាណូយយកបរិញ្ញាលៀនគូបាលដូចជាទៅហៅថ្ងៃនេះដូចជាម្ដាមម៉ែសំអនលោកអឺលោកប៉ែនសំអនដែលគាត់ស្លាប់ទៅហើយហ្នឹងគឺភាគច្រើនណាសាយបូរៀងហ្នឹងគេយូរវាទៅបង្វក់គូបាលមកហើយអ្នកដែលសម្លាប់ខ្មែរហ្នឹងគឺខ្មែរយើងទាំងអស់គ្នាមិនដែលសម្លាប់ខ្មែរទេស្រឡាញ់បងប្អូនចាំទេខ្ញុំបាទនេះមានបងប្អូនបង្កើតមួយជាម្ដាយកម្ពុជាក្រោមហើយពុកជាមួយខ្ញុំបាទនេះការពិដែងគឺថាជួយការពារខ្មែរយើងនៅតាមរំសាននេះគ្មានយួនណាមកកន្លែងនេះបានទេមានតែយួនមាននៅក្នុងបានទេប៉ុន្តែយួនដែលមកឃើញខ្មែរណាស្រឡាញ់ជាតិឃើញខ្មែរណាស្រឡាញ់ខ្មែរក្រោមនេះគឺថាវាសម្រាប់ទាំងអស់ហើយថ្ងៃនេះយើងត្រូវមើលបងប្អូនឲ្យកុំឲ្យយួនសន្លប់បានពេលព្រោះអន្តរជាតិប្រទេសជប៉ុនប្រទេសអាមេរិកាំងប្រទេសអូស្ត្រាលីនិងប្រទេសឥណ្ឌាគេបានចាត់តាំងប្រទេស4នេះហៅគាត់ឲ្យជួយប្រទេសខ្មែរឲ្យរួចផុតពីសម្បត្តិខាងត្បូងនេះគឺថាគេថាយើងត្រូវតាក់ទងទៅជប៉ុនអាមេរិកាំងអូស្ត្រាលីហើយនិងឥណ្ឌាមួយប្រទេសនេះគឺចាំជួយប្រទេសខ្មែរហើយលោកគុណខ្ញុំក្រោយពាវលេយ៉ាងម៉េចដែរថាសូមបងប្អូនរួមរងងារឡើងកុំឲ្យប្រកាន់ថាអីញ៉ាត់នេះខ្មែរក្រោមបើឃើញខ្មែរក្រោមឡើងមកភ្នំពេញថាឲ្យគ្នាយួនមិនមែនទេខ្មែរក្រោមនោះគឺខ្មែរពិតប្រកបហើយគេកើតមុនយើងទៀតផងខ្មែរក្រោមនេះគឺថាជាពូជរែងហ្វូណនហ្វូមែនហ្វូណនជនជាតិដើមជាជនជាតិដើមគេចំការគេកាត់មុនយើងមកទៀតផងហើយបានក្រោយក្រោយមកទៀតតែមានកោវត្តមានអីក៏ប៉ុន្តែកុំភ្លេចថាយួនក៏ធ្វើកោវត្តបានទេសៀមធ្វើកោវត្តបានទេចិនក៏ធ្វើកោវត្តបានតែខ្មួយខ្មែរហ្នឹងណាយ៉ាងទំនៀមពូជខ្មែរនេះជាពូជមួយពិសេសថាខ្មែរមនហ្នឹងគឺថាជាពូជមួយជាកើតមកពីឋានលើមកដែលចុះមកកើតនៅស្រុកខ្មែរហ្នឹងគឺខ្លាចខ្លាចណាស់ខ្មែរក្រោមខ្មែរលើខ្មែរកណ្ដាលហ្នឹងជាពូជពិសេសយើងមិនត្រូវបាត់បង់ទេណាអូខេអញ្ចឹងថ្ងៃនេះគឺជាថ្ងៃពិសេសហើយមែនទេបាទថ្ងៃពិសេសគឺមិនដែលមាននេះថ្ងៃនេះថ្ងៃទី11ថ្ងៃអាទិត្យនេះយើងបានជួបជុំគ្នានេះគឺថាសូមឲ្យប្រពុតព្រះធរសង្ឃគុណវត្ថុសាសនាទាំងអស់នៅក្នុងពលរដ្ឋនេះជួយថែសាបងប្អូនកម្ពុជាក្រោមដែលគេធ្វើបាបរាល់ថ្ងៃជួយស្រោចស្រង់ប្រទេសខ្មែរកុំឲ្យយួនយកកុំឲ្យចិនយកហ្នឹងហើយចឹងពាវនាឲ្យប្រជាប្រដ្ឋគ្រប់ទីកន្លែងក្រោកឈរឡើងដើម្បីថាស៊ីអូវិលនេះបាទឥឡូវនេះប្រជាជនជាចៅអធិការនិវត្តកម្ពុជាក្រោមនេះលោកបានអំពាវនាវដល់ខ្មែរយើងនៅក្នុងពិភពលោកនៅសុបរាំងក៏ដោយសូមអមេរិកក៏ដោយសូមអូស្ត្រីក៏ដោយសូមញូហ្សេឡង់ក៏ដោយសូមណាក៏ដោយចាប់ដៃគ្នាឲ្យពិតប្រាកដថ្លែងឲ្យប្រាកដគឺឈប់ប្រកែប្រកាន់គ្នាយកព្រះពុទ្ធវិធរប្រសងនឹងយកមកផ្សាអូខេអរគុណចានណាណា